យេដំណើរបេសកកម្មចុះពិនិត្យសុខភាពទូទៅឥតគិតថ្លៃនៅក្នុងភូមិថ្មីឃុំជ្រៃធំស្រុករមាសហែកខេត្តស្វាយរៀង ក្នុងនាមខ្ញុំជាមន្ត្រីសុខាភិបាលមួយហើយនឹងជាប្រជាពលរដ្ឋមួយរូបដែរគឺខ្ញុំមានចំណាប់អារម្មណ៍ថារកអ្វីកាត់ថ្លៃមិនបានទេដោយសារទិញថ្នាំមកចែកជូនដល់ប្រជាពលរដ្ឋនៅក្នុងតំបន់ខ្ញុំ ខ្ញុំសប្បាយចិត្តក្នុងការបានជួយបម្រើប្រជាពលរដ្ឋជាមួយនឹងអង្គការ CBN ការបង្កើតកម្មវិធីនេះជួយកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋនិងជួយឲ្យប្រជាពលរដ្ឋនឹងចំណេញពេលវេលាក្នុងការចាំឬក៏ទៅព្យាបាលនៅកន្លែងផ្សេងដែលមានចម្ងាយឆ្ងាយដែលគាត់គ្មានថវិកាឬក៏គាត់គ្មានមធ្យោបាយទៅ ខ្ញុំសូមឲ្យលោកគ្រូពេទ្យមកជួយឧបត្ថម្ភថ្នាំពេទ្យ គាត់ថាថ្លែងអំណរអរគុណណាស់អង្គការ CBN សូមឲ្យខាងអង្គការជួយមកក្រុមគ្រូពេទ្យហើយនឹងអ្នកក្រុមខាងព្រះហ្នឹងហើយជួយបន្តឲ្យប្រជាពលរដ្ឋយើងខ្ញុំនឹងបានប្រើប្រាស់ថ្នាំនឹងតទៅទៀតទៅព្រោះថ្នាំល្អល្អច្រើន ខ្ញុំអារម្មណ៍ភើបភើបថាឲ្យតែចង់ឲ្យតែជាឲ្យបាត់ស្វាងបាត់ងឹតភ្នែកទាំងអស់ទៅឲ្យជាទៅលោកគ្រូ ខ្ញុំក៏សប្បាយចិត្តបានគាត់មកចុះមើលអរគុណផងដែរបើបើថ្នាំឲ្យខ្ញុំចង់ឲ្យគាត់មកពិនិត្យសុខភាពម្ដងទៀតហើយសូមឲ្យបងបងបងអ្នកគ្រូពេទ្យទាំងអស់សុខសប្បាយទាំងអស់គ្នា បាទសម្រាប់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អង្គការ CBN កម្ពុជាដែលបានសហការជាមួយនឹងពួកជំនុំរបស់ផងយើងដើម្បីរៀបចំឲ្យមានការព្យាបាលជំងឺក៏ដូចជាធ្វើបទបង្ហាញអំពីសុខភាពព្រមទាំងមានឱកាសដើម្បីផ្ដល់ក្នុងការផ្សាយដំណឹងល្អហើយយើងពិតជាអរគុណដល់លោកប្រធានមណ្ឌលជ្រៃធំដែលលោកបានសហការយ៉ាងសកម្មជាមួយការងាររបស់ពួកយើង គាត់មានអារម្មណ៍ថាពេលគាត់នៅម្នាក់ឯងគាត់លេងហ្គីតាបានលយហ្នឹងមែនអត់ ក្រៅពីពិនិត្យសុខភាពជូនលោកអ៊ំពូមីងបងប្អូនកុមារក៏បានរីករាយជាមួយកម្មវិធីស៊ូភៅពិសេសបានមើលរឿងព្រះគម្ពីររៀនខគម្ពីរពិសេសនិងសេចក្តីពិតពិសេស ព្រះនឹង តូចណារី ពេលខ្ញុំប្រឈមមុខនឹងបញ្ហាធំព្រះនឹងខ្ញុំពេលខ្ញុំប្រឈមមុខនឹងបញ្ហាធំ វ៉ាវ ផាត់ពណ៌គីស្មូរួមទាំងយល់ដឹងបន្ថែមពីការថែរក្សាអនាម័យខ្លួនប្រាណផងដែរ នាងខ្ញុំនិងក្រុមការងារទាំងអស់សូមសំណូមពរឲ្យម្ចាស់ជំនួយនឹងជួយជំនួយបន្ថែមតទៅទៀតដើម្បីយើងពិនិត្យសុខភាពនិងព្យាបាលសេវាដ៏ឥតគិតថ្លៃជូនប្រជាពលរដ្ឋនិងបន្តឲ្យមានថវិកាច្រើនសម្រាប់ធ្វើការព្យាបាលនិងពិនិត្យសុខភាពដ៏ឥតគិតថ្លៃនឹងនៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតចាសូមអរគុណ